រឿងមិត្តឃ្លានប្រយោជន៍គ្រាមួយមានសម្លាញ់3នាក់រស់នៅជិតដិតជាមួយគ្នាតាំងពីតូចព្រោះតែពួកគេមានស្រុកកំណើតតែមួយជាមួយគ្នាអ្នកទាំង3ស្រឡាញ់រាប់អានគ្នាដូចបងប្អូនបង្កើតអញ្ចឹងសម្លាញ់ម្នាក់មានឈ្មោះថាសុនសម្លាញ់ទី2មានឈ្មោះថាហេងនិងសម្លាញ់ទី3មានឈ្មោះថាពៅពួកគេតែងតែទៅណាមកណាជាមួយគ្នាហើយតែងតែយល់ពីគ្នាព្រោះតែគ្រួសារខ្លួនជាអ្នកអត់ថ្ងៃមួយសម្លាញ់2នាក់ក្នុងចំណោមអ្នកទាំង3បានសម្រេចចិត្តធ្វើចំណាកស្រុកទៅកាន់ទីក្រុងដើម្បីស្វែងរកការងារធ្វើគឺសុននិងហេងអើបើគ្នានឹងសុនគិតទៅនៅទីក្រុងហើយណាឯងចង់ទៅនៅជាមួយគ្នាអត់ព្រោះនៅទីនេះក៏មិនដឹងធ្វើអីដែរអញ្ចឹងមានតែទៅរកការងារធ្វើនៅទីក្រុងទេក្រែងលោកបានប្រាក់ខែផ្ញើមកទាំងគេដែរអឺគ្នានឹងក៏វាចង់ទៅដែរតែទៅណាមិនរួចទេហេងអើយណាលុយណាអ្នកផ្ទះបើអ្នកផ្ទះគ្នាស្រួលដូចឯងនោះគ្នាទៅបាត់ហើយតែពួកឯងគិតដាច់ចិត្តទៅចោលគ្នាដែរអីហើយមិនដាច់ចិត្តសោះហ៎សម្លាញ់មិត្តភក្តិគ្នារាប់ឆ្នាំហើយតែឯងកុំភ័យអីគ្នាទៅដល់ទីក្រុងគ្នានឹងឧស្សាហ៍តាក់ទងមកលេងឯងហើយបើគ្នាមានលុយប្រាក់ខែច្រើនអីចាំគ្នាផ្ញើឯងចាយខ្លះព្រោះឯងនៅស្រែអញ្ចឹងគ្មានប្រាក់ខែទេហើយគ្នាមិនភ្លេចឯងទេឯងកុំភ័យអាមិត្តយិនសិនអាឲ្យតែពុតដូចមាត់ទៅគ្នាវាអរគុណទៅហើយហើយមិនមកយើងគិតទៅរកធ្វើការរងចាក់ហ្មងទៅអីព្រោះវាគ្រាន់បើជើងអត់មានការងារធ្វើដែរនិយាយចប់សុននិងហេងក៏លាបើហើយចាក់ចេញពីស្រុកកំណើតទៅទាំងអាឡៃជាពិសេសគឺការស្រណោះមិត្តភាពរវាងពួកគេនិងពៅព្រោះគេមិនអាចទៅទាំង3នាក់បានការធ្វើចំណាក់ស្រុកទៅកាន់ទីក្រុងបានបង្កការរស់នៅរបស់ពួកគេឲ្យមានភាពខុសប្លែកពីមុនហេងឯងគិតធ្វើអីវ៉ៃគ្នាមិនដឹងជាធ្វើស្អីទេនឹងអាចរត់លុយបានច្រើនឲ្យតែគ្នាបានលុយច្រើនកាត់នឹងដៃឯងកុំបារម្ភធ្វើមិត្តនឹងគ្នាហើយចាំតែដីស៊ីជាមួយគ្នាទៅអាឲ្យតែប៉ុតដូចមាត់ទៅគ្នាវាអរគុណទៅហើយហើយមិនមកយើងគិតទៅរកធ្វើការរងចាក់ហ្មងទៅអីព្រោះវាគ្រាន់បើជើងអត់មានការងារធ្វើដែរងាប់ហើយអាប្រសិនតែធ្វើការរងចាក់មកតែស្រីហើយអត់មានការងារអីផ្សេងធ្វើទេអីការងារវាច្រើនណាស់តែគេទៀមទាស្អីស្អីច្រើនពេកហើយយើងមកពីស្រីអញ្ចឹងមានស្អីស្អីដូចគេទៅយើងត្រង់ធ្វើការរងចាក់យកលុយសិនទៅក្រែងលោទៅមុខទៅអាចរកបានការងារល្អអីធ្វើទៀតអើតាមនឹងសិនទៅអញ្ចឹងហើយអ្នកអបៅដល់ហើយនេះតាមថាបើមានលុយសឹងតែហៅវាមកនៅជាមួយហើយចេញលុយថ្លៃរស់នៅឲ្យវាមកចាប់ហ្មងនៅនឹងតែនេះវាអត់ទៅហើយតោះទៅរកបន្ទប់ជួលទៅសុននឹងហេងមករស់នៅទីក្រុងហើយប្រកបមុខរបរជាកម្មកររោងចក្រកន្លងទៅជាច្រើនខែដែលពួកគេទាំងពីររស់នៅក្នុងបន្ទប់ជួលដ៏តូចនិងស៊ីអត់ស៊ីក្លៀនជាមួយគ្នាតែគ្រាន់តែពិបាកបន្តិចព្រោះសុនគេជាមនុស្សខ្សែលើរឿងថ្លៃបន្ទប់និងម្ហូបអាហារបន្តិចណែសុនតោះទៅហូបកាទៀវម្ដងអីខានហូបជូរដែរហើយអើយអហេងអើយគ្នាចង់ដល់ហើយអាតែព្រឹកមិញគ្នាវិបត្តិលុយអស់40,000មិនដឹងជាច្រឡំដៃទៅទុកណាទេនេះឲ្យតែបាត់យ៉ាងនឹងគ្មានលុយផ្ញើទៅផ្ទះទេតែអាកាទៀវនឹងក៏វាឃ្លានណាស់ឃ្លានចង់ស្លាប់ទៅហើយចឹងទៀតហើយម៉ាម៉ាចាំគ្នាចេញលុយឲ្យពាក់កដាលឯងចេញទៅពាក់កដាលទៅបានហើយតោះអញ្ចឹងចាំមកវិញចាំរកលុយទៀតឆ្ងល់អាលុយនឹងដល់ហើយសង្ស័យតែជ្រុះនឹងណាហ្មងតោះទៅអហេងពួកគេក៏បានដើរទៅរកហូបគុយទាវបាត់ទៅនៅតាមផ្លូវអហេងឯងដែរទេតលៃអាពើអត់ណា
វាថាឯងដូចជាមិនសូវទេតលេងវាសោះឧស្សាហ៍តែតលេងគ្នាបន្តិចទៅកុំអាចតែមកទីក្រុងឆ្លួតទឹកម៉ាស៊ីនផ្លិចគ្នានោះប្រយ័ត្នរកមិត្តពឹងពាក់ជាប្រយោជន៍អីមិនបានណាអើគ្នាទេតលេងអាពៅនឹងយូរយូរម្ដងមែនព្រោះតែខ្លាចអាពៅនឹងវាលវលហើយកុំឲ្យវានឹងធុញនឹងលើកទូរស័ព្ទគ្នានឹងណាហើយមិត្តភក្តិគ្នាមិនមើលប្រយោជន៍ទេណាយើងរាប់អានគ្នាព្រោះតែមនុស្សចេតនាតើចាំមើលយប់នេះរត់ទេតលេងវាម្ដងកុំឲ្យវាអន់ចិត្តពួកគេក៏បន្តដំណើររហូតដល់កន្លែងហូបអី6ខែក្រោយមកបាទបងបាទខ្ញុំនឹងប្រឹងលក់ព្រោះមុខរបរមួយនេះខ្ញុំស្រឡាញ់ចូលចិត្តណាស់ហើយណាមួយវាទទួលបានប្រាក់ចំណូលគួរសមដែរបាទបងបាទជម្រាបលាបងយេទីបំផុតខ្ញុំតាក់តងគេបានសម្រេចហើយរងចាក់អើយអ្នកនឹងលែងឃើញវត្តមានខ្ញុំឈរចិត្តមួយសិនទេទៀតហើយខ្ញុំមានលុយមានរបស់ល្អល្អប្រើជាច្រើនជាមិនខានខ្ញុំនឹងប្រឹងអសុនឯងនិយាយស្អីម្នាក់ឯងងៅនឹងមានរឿងអីសុបាយចិត្តមែនប្រាប់គ្នាផងមើលសុបាយចិត្តអីអហេងមានរឿងឯណាគ្នាគ្រាន់តែចង់ឈប់ពីការងាររងចាក់ហើយដើររកការងារថ្មីវិញហ្នឹងណាហើយគ្នាចង់ទៅជួបបន្ទប់ផ្សេងទៀតព្រោះថាបន្ទប់នេះវារៀងតូចពេកនៅតែពីអ្នកឯងយូរទៅដូចធុញថប់មិនដឹងទេមិនមែនគ្នាធុញថប់ឯងទេណាតិចថាច្រឡំទៅតែបន្ទប់នោះវាតូចពេកវាហប់ហើយឯងគិតទៅចោលគ្នាអីអឺមិនអីទេមិនក៏បានដែរហើយឯងគិតចេញថ្ងៃណាដែរចាញ់ថ្ងៃហ្នឹងហ្មងទៅព្រោះថ្ងៃនេះវាហប់ជាងរាល់ដងជួយរើអីវ៉ាន់គ្នាបន្តិចផងណាស៊ុនក៏បានចាក់ចេញពីហេងទៅបន្ទប់ជួបផ្សេងទៀតគេមិនចង់ឲ្យហេងដឹងពីមុខរបររកស៊ីថ្មីរបស់គេឡើយព្រោះវាជាការរកស៊ីគេខ្លាចហេងប្រកួតប្រជែងគេហើយមួយវិញទៀតគេចង់ខ្ពស់ជាងហេងនិងមិនចង់ឲ្យហេងឃើញគេមានបានដែរខ្លាចហេងពឹងពាក់កន្លងផុតទៅអរិយៈពេលជាច្រើនខែការរកស៊ីរបស់ស៊ុនក៏កាន់តែល្អគេមានលុយចាយហ៊ឺហាសប្បាយហេងក៏បានមកជួបស៊ុនចំអាស៊ុនបាយគ្នាយូរឯងមានបានម្លេះឯងធ្វើអីហ៎ប្រាប់គ្នាផងក្រៃលោកគ្នាមានបានអញ្ចឹងដែរយីអានេះមានលុយចាយអាប្រាប់ឯងមួយម៉ាត់វៃហើយអាពៅវាថាវាខលមកឯងអត់លើកសោះអញ្ចឹងអូគ្នាមានធ្វើអីហេងម៉ែគាត់ទៅតែលក់ដីហើយគាត់ផ្ញើលុយឲ្យចាញ់បន្តិចតួចហ្នឹងណាខោអាវហ្នឹងរបស់បងចដូនមួយគ្នាទេគាត់ពាក់សល់ឲ្យគ្នាហ្នឹងណាហើយប្រាប់អាពៅផងថាគ្នាឥឡូវអត់សូវមានពេលនិយាយទូរស័ព្ទទេអូដល់ម៉ោងទៅហើយគ្នាតែសិនណាស៊ុនប្រញាប់ដើរចេញទៅយ៉ាងលឿនព្រោះគេមិនចង់ឲ្យហេងសួរដេញដោលច្រើនពីគេគេខ្លាចបែកធ្លាយតែជាអកុសលនៅថ្ងៃមួយបាត់បាត់អូនអញ្ចឹងអូនយកថ្នាំសម្រក់មួយនិងផលិតផលថ្មីសមមួយឈុតអញ្ចឹងទាំងអស់650,000ណាអូនបាទអូនបាទបានភ្លាមតាអូនព្រោះឲ្យវ៉ាន់បងមានក្នុងស្តុកច្រើនណាស់បងកំងគេយកមកច្រើនដែរអូនចង់បានប្រមាណឈុតក៏បានដែរបាទបាទអញ្ចឹងថ្ងៃហ្នឹងបងដឹកឲ្យអូនណាបាទបាទអរគុណច្រើនអូនជលាបលាក្រាន់តែដាក់ទូរស័ព្ទចុះភ្លាមសុនភ្ញាក់ព្រឺតចំឯងរកស៊ីអីគេសុនតាមផ្លេតសររកបាន650,000ប្រាប់គ្នាផងមើលគ្នាចង់រកស៊ីអានឹងដែរគ្រាន់នឹងបានផ្ញើលុយទៅផ្ទះឲ្យបានច្រើនច្រើនជ្រុលជីហេងមកតាន់ការសន្ទនារវាងគេនិងអតិថិជនទៅហើយស៊ុនក៏ដាក់ចិត្តប្រាប់ហេងទាំងមិនចង់អគ្នាលក់ផលិតផលតាមអនឡាញនឹងណាមកមិនអីទេចាំគ្នាប្រាប់ឯងបើឯងចង់រកដែរនោះស៊ុនបានប្រាប់ហេងពីការរកស៊ីរបស់គេពិតមែនតែមិនបានប្រាប់ពីក្រុមហ៊ុនដែលគេយកឡើយគឺប្រាប់ក្រុមហ៊ុនផ្សេងទៀតដែលលក់ផលិតផលប្រហាក់ប្រហែលគ្នាតែថ្លៃជាងអើគ្នាក៏ដកសៀននឹងដែរហើយអញ្ចឹងប្រហែលជាឈប់ធ្វើការរោងចក្រហើយហេង
ក៏បានលាឈប់ពីការងាររោងចក្រងាកមករកស៊ីវិញម្ដងហើយការរកស៊ីរបស់ហេងក៏មានការរីកចម្រើនខ្លាំងគួរឲ្យកត់សម្គាល់រហូតដល់ធ្វើឲ្យស៊ុនច្រណែននិងអន់ចិត្តក្រាន់តែឃើញជីវភាពរបស់ហេងមានការកើនឡើងស៊ុនក៏ចាប់ផ្ដើមប្រឹងរកស៊ីប្រឹងបំពោកទៅលើគ្រឿងសម្ភារៈប្រើប្រាស់ទំនើបទំនើបព្រោះតែគេខ្លាចចាញ់ហេងស៊ុនជាមនុស្សសម្ភារៈនិយមនិងចូលចិត្តដើរលេងចាយហ៊ឺហាជាមួយនឹងអ្នកមានថ្ងៃមួយហេងនិងស៊ុនបានជួបគ្នាអើហេងមកយ៉ាយការរកស៊ីអត់តន់ឡងចុងណាយយីមើលវិញយាយឲ្យឡងចុងទៅណាបើកំពុងតកកបនេះអើតាស៊ុនអាពៅវាមកភ្នំពេញឯងដឹងអត់វាខំមកគ្នាថាចង់ជួបយើងទាំងពីរនាក់ណាហើយឯងទំនេរថ្ងៃណាទៅជួបវាទាំងអស់គ្នាចំអាពៅមកអានឹងវានៅស្រ័យវាអស់លុយចាយដឹងមិនជិះវាមកក្រុកអញ្ចឹងវោវោវាខ្ចីលុយឯងឬក៏ចង់មករកស៊ីលុយឯងទៅពីណាមើលឃើញអាហេងកំពុងតែចិត្តមានជាងអញផងឥឡូវអាពៅមកទៀតអាពៅមកវាមកតពឹងពាក្យអញជាមិនខានទេអញឲ្យអញអត់កើតទេអូចេះប្រាប់អាពៅផងគ្នាអត់បានទៅជួបវាទេចាំមើលមានពេលតនេចាំគ្នាប្រាប់ឯងណាឥឡូវគ្នារវល់បន្តិចគ្នាទៅសិនហើយស៊ុនគេមិនចង់ជួបពៅឡើយព្រោះខ្លាចពៅពឹងពាក់គេប្រឹងរកវិធីកិច្ចពីពៅរហូតចំណែកអាហេងវិញបានទៅជួបពៅតែម្នាក់ឯងអើពៅសុខសប្បាយទេបែកគ្នាយូរហើយគ្នានឹកឯងដល់ហើយអាយ៉ាអាហេងឯងក៏មានបានម្លេះឥឡូវចុះអាសុនមិនក៏វាមិនមកមិនដឹងមិនដែរវាថាវារវល់ចាំពេលវាទំនេរចាំវាមកហើយនិយាយពីរឿងមានបានហ្នឹងអាពៅចាំគ្នាប្រាប់ឯងឲ្យស្ដាប់គ្នាចង់ឲ្យឯងមានបានដូចគ្នាដែរហ្នឹងណាហេងក៏បានប្រាប់ពីវិធីរកស៊ីទៅកាន់ពៅហើយពៅក៏ចាប់ផ្ដើមចាប់យកការរកស៊ីដូចហេងដែរនៅថ្ងៃមួយហេងបានដើរលេងជាមួយនឹងមិត្តភក្តិរបស់គេម្នាក់ទៀតដែលមានឈ្មោះថាតុលាពួកគេទាំងពីរនាក់ដើរបណ្ដើរក៏ជួបជាមួយនឹងស៊ុននៅតាមផ្លូវដោយចៃដន្យអឺស៊ុនឯងដើរទៅណាហ្នឹងដូចជាប្រញាប់ម៉េះគ្នាទៅរកមើលវ៉ាន់តិចហ្នឹងណាព្រោះក្រុមហ៊ុនក្រទម្លាក់ឲ្យដល់ហើយខ្លាចយកឲ្យមួយមិនតាន់អឺស៊ុននេះតុលាមិត្តភក្តិរបស់គ្នាគេរកស៊ីដូចតែយើងចឹងឯងហើយតុលានេះស៊ុនជាមិត្តភក្តិរបស់គ្នាតាំងតែពីនៅស្រុកសួស្ដីស៊ុនរីករាយដែលបានស្គាល់បាទមិនអីទេឥឡូវនេះសម្បូរអ្នករកស៊ីបែបនឹងច្រើនដល់ហើយណោះហេងអញ្ចឹងគ្នាទៅសិនហើយណាថ្ងៃក្រោយចាំមានពេលចាំជួបគ្នាស៊ុនក៏បានដើរប្រញាប់យ៉ាងលឿនទៅមើលអីវ៉ាន់គេរយៈពេលប្រហែលថ្ងៃនេះអីវ៉ាន់របស់គេមិនចេះឃើញធ្លាក់មកសោះហើយស៊ុនក៏ទទួលដំណឹងថាក្រុមហ៊ុនដែលគេរកស៊ីជាមួយនោះបានខ្វះធនហើយក៏បានធ្វើឲ្យការរកស៊ីរបស់គេប្រៀបដូចជាលិចទូកណ្ដាលទន្លេអញ្ចឹងមិនមែនតែស៊ុនឡើយសូម្បីតែតុលាមិត្តភក្តិរបស់ហេងក៏ត្រូវបានខាត់បងព្រោះតែការខ្វះធនរបស់ក្រុមហ៊ុនដែលគេនាំចូលផលិតផលមកនោះដែរស៊ុនចាប់ផ្ដើមហេលហាលព្រោះតែគេគ្មានអ្វីសល់ទៀតឡើយលុយរបស់គេមិនសល់ច្រើនឡើយព្រោះតែស៊ុនបានយកទៅបំពោកចំពោះគ្រឿងសម្ភារៈទំនើបទំនើបទាំងអស់នោះហេងអើយក្រុមហ៊ុនគ្នាដែលយកផលិតផលមកនោះឥឡូវខ្វះធនបាត់ហើយគ្នាមិនដឹងជួយឯងមិនទេព្រោះតែក្រុមហ៊ុនគ្នាបាត់លែងឲ្យមានដំណាងចាយចាយបន្តទៀតហើយព្រោះពេញអស់ហើយឯងចាំមើលស៊ើបសួររកក្រុមហ៊ុនផ្សេងទៀតមើលក្រែងលោមានឱកាសអាប៉ើឥឡូវវាធ្វើអីហើយវានៅណាគ្នាដូចជានឹកវាដល់ហើយអូវារស់ស៊ីដូចតែគ្នាហ្នឹងតែវាមានក្រុមហ៊ុនផ្សេងទៀតទៅរកលែងវាខ្លះទៅវានឹកឯងសឹងអីហ្នឹងវានៅត្រើយម្ខាងកាច់ជ្រុងផ្លូវហ្នឹងយីនិយាយមិនទៅមកត្រូវតែទៅហើយកំពុងតែត្រូវការមិត្តណាមានប្រយោជន៍អញ្ចឹងផងអើអញ្ចឹងគ្នាទៅលេងវាហើយណានិយាយចប់គេក៏បានដើរទៅលេងពៅតែអ្វីដែលគេគិតផ្ទុយស្រឡះនោះគឺពៅក៏មិនសូវជោគជ័យក្នុងការរកស៊ីរបស់គេដែរ
ប៉ុន្តែមិនមែនបរាជ័យដូចសុនឡើយអាពេលមានបានអត់មករកគ្នាសោះហើយដល់ពេលអញ្ចឹងតាំងមករកគ្នាមែនទេបើគ្នានឹងឯងសឹងស្លាប់ហើយតែវារវល់ពេកអញ្ចឹងគ្នាទៅវិញហើយណាបើឯងរកអត់សូវបានដែរសុនក៏បានដើរចេញទៅវិញទាំងពិបាកចិត្តពីមួយថ្ងៃទៅមួយថ្ងៃគេខំប្រឹងដើររកមិត្តភ័ក្តិដែលគេព្យាយាមកិច្ចការពីមុនមកវិញនិងខំប្រឹងរកមិត្តភ័ក្តិចាស់ថ្មីណាដែលមានប្រយោជន៍សម្រាប់គេដើម្បីឲ្យគេងាយនឹងទាញប្រយោជន៍ពីអ្នកនោះតែទីបំផុតគេមិនបានអ្វីទាល់តែសោះមិត្តភ័ក្តិអ្នកមានដែលធ្លាប់តែរាប់អានគេក៏បញ្ឈប់ទំនាក់ទំនងជាមួយនឹងសុនទៀតចាប់ឲ្យខ្ញុំមិនដឹងជាធ្វើអីបន្តទៀតទេហើយស្មុគក្នុងចិត្តណាស់លោកអើយមិត្តភ័ក្តិទាំងអស់គ្មានពីណាពឹងយកជាការបានសោះរយៈពេលប៉ុន្មានថ្ងៃក្រោយមកគេក៏ស៊ើបដឹងថាតូឡាដែលជាមិត្តភ័ក្តិរបស់ហេងមានមុខរបរថ្មីដែលជាមុខរបរពេញនិយមសម្រាប់អ្នករកស៊ីក្រាន់តែដឹងភ្លាមគេក៏ប្រញាប់ទៅរកតូឡាដើម្បីស៊ើបសួរពីរបរនោះទាំងដែលទំនាក់ទំនងរបស់អ្នកទាំងពីរមិនសូវជាចិត្តដិតប៉ុន្មានឡើយតូឡាខំព្យាយាមកិច្ចដែរព្រោះតែគេមិនចូលចិត្តពីចរិតខ្សែលើរបស់សុនឡើយតែសុននៅតែបន្តមុខក្រាស់តាមរកតូឡារហូតដល់បានជួបគេមិនខ្វល់ពីការគិតរបស់តូឡាឡើយសំខាន់ឲ្យតែប្រយោជន៍របស់ខ្លួនបានសម្រេចតូឡាតោះតែញ៉ាំអីឯងគ្នាអ្នកប៉ាវតោះចឹងអ្វីត្បិតតែសុនមិននិយាយតែតូឡាក៏បានដឹងរួចជាស្រេចថាសុនចង់បានអ្វីទីបំផុតគឺពិតមែនសុនព្យាយាមជីកកកាយពីការរកស៊ីថ្មីរបស់តូឡាដោយមិនដាច់ចិត្តតូឡាក៏បានប្រាប់សុនទាំងអស់ទៅក្រោយពេលដែលសុនចាប់ផ្ដើមការរកស៊ីមុខរបរថ្មីមកគេក៏ចាប់ផ្ដើមមានអំណួតជាងមុនរហូតដល់ពេលខ្លះគេនិយាយឌឺដងសោកសៀតដាក់តូឡាហេងនឹងពៅផងដែរដោយសារតែដឹងអំពីសន្តានចិត្តដល់អាត្មានិយមនិងគ្មានកំណើតរបស់សុនអ្នកទាំងបីក៏បានសម្រេចចិត្តបញ្ចប់ទំនាក់ទំនងចំពោះមិត្តភាពសុនដោយទុកឲ្យគេរស់ឈួតជាមួយនឹងការច្រណែនខ្សែលើអាត្មានិយមនិងគ្លៀនប្រយោជន៍តែម្នាក់ឯងទៅដោយសារចរិតធម្មជាតិទាំងនោះហើយបានធ្វើឲ្យគេខ្លាចជាមិត្តនាំទុកនិងមិនមែនជាក្តីប្រាថ្នានៃមិត្តទាំងពួង។